សហរដ្ឋអាមេរិកបានគ្របដណ្ដប់ទៅលើប្រព័ន្ធហិរញ្ញវត្ថុរបស់ពិភពលោកចាប់តាំងពីចប់សង្គ្រាមលោកលើកទី2នៅពេលដែលប្រព័ន្ធហិរញ្ញវត្ថុបច្ចុប្បន្នត្រូវបានបង្កើតឡើង Designed to establish the economic foundations of peace on the bedrock of genuine international cooperation ប៉ុន្តែក្រុមហន្តរាយសេដ្ឋកិច្ចដែលបណ្ដាលមកពីការឆ្លងរាលដាលនៃជំងឺឆ្លងវីរុសកូវីដ-19អាចជាសញ្ញានៃការបើកទំព័រថ្មីមួយនៅក្នុងប្រវត្តិសាស្ត្រហិរញ្ញវត្ថុពិភពលោកជាមួយនឹងការដឹកនាំរបស់សហរដ្ឋអាមេរិកត្រូវបានចោទជាសំណួរវិបត្តិ COVID បានបង្ហាញថាអាមេរិកបរាជ័យក្នុងការគ្រប់គ្រងកិច្ចការនៅក្នុងប្រទេសរបស់ខ្លួនកំថាឡើយនិយាយដល់ការផ្ដល់ភាពជាអ្នកដឹកនាំទៅដល់ពិភពលោកទឹកប្រាក់កម្ចីចំនួន484,000,000 ដុល្លារបន្ទាប់ពីប្រាក់មូលនិធិលើកទី1ត្រូវបានចំណាយអស់ភាពវឹកវរមួយទៀតបានកើតឡើងយ៉ាងខ្លាំងទៅលើបញ្ហាដែលប្រជាពលរដ្ឋអត់ការងារធ្វើជាមួយនឹងការខ្វះចន្លោះដែលកំពុងតែកើតឡើងទៅលើក្បាលម៉ាស៊ីនហិរញ្ញវត្ថុពិភពលោកប្រទេសចិនកំពុងព្យាយាមយ៉ាងស្វិតស្វាញដើម្បីប្រជែងឥទ្ធិពលរបស់ខ្លួននេះមិនមែនជាករណីដែលចិនអាចខ្លាយទៅជា Wall Street ក្នុងរយៈពេលត្រឹមតែមួយយប់នោះទេវិបត្តិនេះហាក់ដូចជាបានផ្តល់ឱកាសឲ្យប្រទេសចិនបង្ហាញនូវអ្វីដែលពួកគេអាចធ្វើបានដែលក្នុងរយៈពេលវែងវានឹងធ្វើឲ្យអំណាចពិភពលោកមានតុល្យភាពនៅក្នុងបរិបទនៃហិរញ្ញវត្ថុសកលអាមេរិកហាក់ដូចជាស្ដេចអញ្ចឹងពួកគេគ្រប់គ្រងចរន្តហិរញ្ញវត្ថុនិងមានចំនួនស្ទើរតែ1/4នៃសេដ្ឋកិច្ចពិភពលោកប្រាក់ដុល្លារគឺជាប្រាក់បំរុងទុករបស់ធនាគារកណ្ដាលភាគច្រើនហើយជារូបិយប័ណ្ណពាណិជ្ជកម្មអន្តរជាតិ 80% នៃខ្សែសង្វាក់ផ្គត់ផ្គង់សកលគឺជាលុយដុល្លារអាមេរិកដែលជាការផ្ដល់អំណាចដ៏សំខាន់ដល់អាមេរិកអ្នកដែលអាចគ្រប់គ្រងលំហូរហិរញ្ញវត្ថុនៅចុងបញ្ចប់គឺអាចគ្រប់គ្រងអ្វីៗបានជាច្រើននៅក្នុងសេដ្ឋកិច្ចហើយនឹងក្លាយទៅជាអ្នកបញ្ចប់នៃរឿងរ៉ាវជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកប្រទេសចិនសង្ឃឹមថាខ្លួននឹងអាចកែប្រែអតុល្យភាពនេះបានគឺមានការអំពាវនាវឲ្យកាន់តែខ្លាំងឡើងពីសហគមន៍អន្តរជាតិសម្រាប់ការកែទម្រង់ប្រព័ន្ធអភិបាលកិច្ចសេដ្ឋកិច្ចពិភពលោកដែលវាជាកិច្ចការដ៏បន្ទាន់មួយសម្រាប់យើងគឺមានប្រទេសសេដ្ឋកិច្ចធំលំដាប់ទី2នៅលើពិភពលោករួចទៅហើយធនាគាររបស់ពួកគេគឺពិតជាធំធំណាស់វិស័យធនាគាររបស់ពួកគេបាននឹងកំពុងរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងរយៈពេល10ឆ្នាំកន្លងមកនេះខណៈពេលដែលនៅអាមេរិកទ្រព្យសម្បត្តិធនាគារគឺបានជាប់ត្រឹងមួយកន្លែងហើយនៅពេលដែលទ្រព្យសកម្មរបស់ធនាគារអឺរ៉ុបបានធ្លាក់ចុះឥឡូវនេះធនាគារចិនគឺមានចំនួនទ្រព្យសម្បត្តិច្រើនជាងធនាគារនៅអឺរ៉ុបឬអាមេរិកទៅទៀតប៉ុន្តែអាជីវកម្មរបស់ពួកគេភាគច្រើនគឺស្ថិតនៅក្នុងប្រទេសចិនធនាគារចិនមានត្រឹមតែ 7% ប៉ុណ្ណោះនៃការផ្ដល់កម្ចីទៅក្រៅប្រទេសដូច្នេះទំហំដ៏ធំរបស់ធនាគារមិនបានកែប្រែជាឥទ្ធិពលនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុពិភពលោកបាននោះទេប៉ុន្តែធនាគាររបស់គេគឺមានភាពកាន់តែសកម្មនៅឯក្រៅប្រទេសពួកគេកំពុងតែផ្ដល់ប្រាក់កម្ចីដល់ក្រុមហ៊ុននានាជាពិសេសក្រុមហ៊ុនចិនណាដែលកំពុងតែធ្វើសកលភាវូបនីយកម្មនៅជុំវិញពិភពលោកប្រទេសចិនកំពុងតែផ្ដល់រូបិយប័ណ្ណរបស់ខ្លួននៅទូនាទីសំខាន់ជាងមុនផងដែរនៅក្នុងទីផ្សារទំនិញពួកគេបានបញ្ចុះបញ្ចូលក្រុមហ៊ុនមួយចំនួនឲ្យប្រើប្រាស់រូបិយប័ណ្ណរបស់ខ្លួនក្រុមហ៊ុន Rio Tinto ដែលជាក្រុមហ៊ុនរុករករ៉ែដ៏ធំបំផុតមួយនៅលើពិភពលោកបានសម្រេចកិច្ចសន្យាដំបូងរបស់ខ្លួនជាលុយយន់កាលពីឆ្នាំមុនជំងឺរាតត្បាត COVID-19 អាចបង្កើនឥទ្ធិពលហិរញ្ញវត្ថុរបស់ចិនឥឡូវនេះប្រទេសចិនកំពុងតែចែករំលែកបទពិសោធន៍របស់ខ្លួនជាមួយនឹងពិភពលោកទាំងមូលនិងបានផ្ដល់នូវការផ្គត់ផ្គង់ចាំបាច់ជាច្រើនដល់ប្រទេសមួយចំនួនគ្រឿងបរិក្ខារចំនួន30តោនត្រូវបានផ្ដល់ទៅប្រទេសអ៊ីតាលីម៉ាស់ចំនួន5សែនម៉ាស់ត្រូវបានផ្ដល់ទៅឲ្យប្រទេសអេស្ប៉ាញបន្ទាប់ពីការផ្ទុះឡើងនៃវីរុសកូវីដ-19នៅទីក្រុងវូហានមកប្រទេសចិនបានតាំងខ្លួនជាមេដឹកនាំពិភពលោកក្នុងការទប់ស្កាត់ការរីករាលដាលនៃវីរុសនេះដោយមានការព្រមព្រៀងដើម្បីផ្អាកការសងប្រាក់កម្ចីមួយចំនួនរបស់ខ្លួនពីប្រទេសនានានិងចាប់ផ្ដើមស្រាវជ្រាវរោគវ៉ាក់សាំងបង្ការឱ្យបានមុនគេយ៉ាងហោចណាស់រហូតមកទល់នឹងពេលនេះវិបត្តិ COVID-19 បានជះឥទ្ធិពលអវិជ្ជមានដល់ភាពជាអ្នកដឹកនាំនៅអាមេរិកពួកគេមិនបានព្យាយាមនឹងបង្ហាញឆន្ទៈក្នុងការឆ្លើយតបជាសកលចំពោះវិបត្តិនេះទេវានឹងបាត់ទៅវិញនៅថ្ងៃណាមួយវាដូចជាអភូតហេតុអញ្ចឹងវានឹងរលាយបាត់ទៅវិញជាមិនខានវាអាចផ្ដល់ឱកាសដល់ប្រទេសចិនព្រោះពួកគេបានព្យាយាមបំពេញនូវចំណុចខ្វះខាតដែលអាមេរិកបានបន្សល់ទុកក្នុងនាមជាអ្នកដឹកនាំពិភពលោកការឆ្លើយតបយ៉ាងស្វិតស្វាញរបស់ប្រទេសចិនចំពោះវិបត្តិ COVID-19 និងទំហំនៃការរីករាលដាលនិងជំរឿននៃទីផ្សារហិរញ្ញវត្ថុរបស់ខ្លួនបានជួយបញ្ចុះបញ្ចូលវិនិយោគិនឲ្យយល់ថាវាជាការវិនិយោគដែលមានសុវត្ថិភាពទោះបីជា COVID-19 បានធ្វើឲ្យទីផ្សារប្រទេសផ្សេងៗដួលរលំក៏ដោយស្របពេលដែលទីផ្សារប្រទេសកំពុងអភិវឌ្ឍមើលឃើញថាតម្លៃនៃមូលបត្ររបស់ពួកគេបានធ្លាក់ចុះកាលពីដើមឆ្នាំកន្លងក៏តម្លៃមូលបត្ររបស់រដ្ឋាភិបាលចិននៅតែមានស្ថិរភាពដែលជាសញ្ញាករដ៏ល្អនៃការជឿទុកចិត្តលើសេដ្ឋកិច្ចរបស់ប្រទេសខ្លួន
ចិនជាទីផ្សារមូលបត្រធំទី2នៅលើពិភពលោកជំងឺ Covid ផ្ដល់ការសាកល្បងដំបូងថាទីផ្សារមូលបត្របំណុលនេះអាចទប់ទល់នឹងវិបត្តិរបៀបមួយដែលទីផ្សារមូលបត្រនៅប្រទេសកំពុងអភិវឌ្ឍមិនអាចទប់ទល់បានវាបង្ហាញឲ្យអ្នកវិនិយោគមានភាពជឿជាក់ទៅលើប្រទេសចិនថាជាប្រទេសមួយដែលមានសេដ្ឋកិច្ចដ៏រឹងមាំទន្ទឹមនឹងការស្ដារកេរ្តិ៍ឈ្មោះរបស់ខ្លួនជាមួយវិនិយោគិនអន្តរជាតិប្រទេសចិនសង្ឃឹមថានឹងបង្កើនឥទ្ធិពលរបស់ខ្លួនទៅលើចរន្តហិរញ្ញវត្ថុពិភពលោកបានអាមេរិកមានឥទ្ធិពលយ៉ាងខ្លាំងលើប្រព័ន្ធចរន្តហិរញ្ញវត្ថុបច្ចុប្បន្នគួរតែអរគុណដល់អង្គការ SWIFT ដែលជាបណ្ដាញធំបំផុតរបស់ពិភពលោកសម្រាប់ការផ្ទេរប្រាក់វាជាប្រព័ន្ធផ្ញើសារដែលអនុញ្ញាតឲ្យស្ថាប័នហិរញ្ញវត្ថុរបស់ពិភពលោកអាចធ្វើការទាក់ទងគ្នាបានវាមានអព្យាក្រឹតភាពនៃភូមិសាស្ត្រនយោបាយប៉ុន្តែដោយសារតែការប្រតិបត្តិការរបស់ SWIFT ភាគច្រើនគឺគិតជាលុយដុល្លារហើយប្រតិបត្តិការទាំងនេះត្រូវឆ្លងកាត់ទីក្រុងញូវយ៉កអាមេរិកបានប្រើប្រាស់ប្រព័ន្ធនេះដើម្បីរឹតបន្តឹងសិទ្ធិរបស់ខ្លួនកាលនោះប្រទេសរុស្ស៊ីខ្លាចត្រូវបានគេដកចេញបន្ទាប់ពីការលុកលុយរបស់ខ្លួននៅតំបន់គ្រីមៀហើយធនាគារអ៊ីរ៉ង់មួយចំនួនត្រូវបានរឹតបន្តឹងមិនឲ្យប្រើប្រាស់ប្រព័ន្ធនេះក្នុងឆ្នាំ2018ដើម្បីអនុវត្តដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិក SWIFT មានមូលដ្ឋាននៅប្រទេស Basic ដូច្នេះវាត្រូវបានគេសន្មតថាវាមានអព្យាក្រឹតទោះយ៉ាងណាអាមេរិកក៏នៅតែជាអ្នកមានឥទ្ធិពលខ្លាំងលើវាហើយអាមេរិកក៏អាចធ្វើការគំរាមទៅលើ SWIFT ជាមួយនឹងទណ្ឌកម្មផងដែរប្រសិនបើ SWIFT មិនធ្វើតាមអ្វីដែលអាមេរិកចង់បាននោះទេនេះគឺជាការខកចិត្តណាស់សម្រាប់ប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនដែលប្រព័ន្ធនេះគួរតែមានភាពអព្យាក្រឹតហើយអាចផ្ដល់ជាប្រយោជន៍ទៅដល់មនុស្សគ្រប់គ្នាសម្រាប់ពេលនេះប្រទេសចិនមិនអាចសង្ឃឹមទៅប្រកួតប្រជែងជាមួយឥទ្ធិពលរបស់អាមេរិកទៅលើ SWIFT បានទេផ្ទុយទៅវិញក្រុមហ៊ុនចិនកំពុងកំណត់ទិសដៅទៅលើផ្នែកផ្សេងទៀតនៃប្រព័ន្ធហិរញ្ញវត្ថុដែលជាវិធីដែលអតិថិជនធ្វើការចំណាយប្រាក់របស់ពួកគេការចាយវាយរបស់អតិថិជនភាគច្រើនគឺពឹងផ្អែកទៅលើក្រុមហ៊ុនយក្សរបស់អាមេរិកគឺ Visa និង Mastercard ប៉ុន្តែក្រុមហ៊ុនបច្ចេកវិទ្យាចិនបានបង្កើតកម្មវិធីជាបន្តបន្ទាប់ដែលអាចប្រើជំនួសប្រព័ន្ធអាមេរិកនេះជាជាងប្រើគណនីធនាគារឬកាតអនុទានសម្រាប់ធ្វើប្រតិបត្តិការហិរញ្ញវត្ថុអតិថិជនអាចដាក់លុយទៅក្នុងកម្មវិធីកាបូប Digital Wallet បានអតិថិជនអាចប្រើវាសម្រាប់ធ្វើការចំណាយទៅលើអ្វីៗស្ទើរតែទាំងអស់បានរាប់ចាប់តាំងពីការបង់ថ្លៃផាកពិន័យនៅពេលចតរថយន្តខុសកន្លែងរហូតដល់ការវិនិយោគឬចំណាយទៅលើតាក់ស៊ីដោយមិនចាំបាច់ឲ្យប្រាក់ទាំងនោះឆ្លងកាត់ធនាគារនោះទេវាមានការប៉ះពាល់យ៉ាងខ្លាំងដល់ប្រព័ន្ធហិរញ្ញវត្ថុពិភពលោកវាបានផ្លាស់ប្ដូរចរន្តសាច់ប្រាក់នៅជុំវិញពិភពលោកវាបានផ្ដល់សិទ្ធិអំណាចដល់ក្រុមហ៊ុនធំៗថ្មីមួយចំនួនដូច្នេះសូម្បីតែរដ្ឋាភិបាលចិនក៏ខ្លាចក្រុមហ៊ុនទាំងនោះដែរកាលពីឆ្នាំមុនអតិថិជនចិនបានទូទាត់ប្រាក់តាមកម្មវិធី Digital Wallet ដែលមានទឹកប្រាក់សរុបចំនួន49ត្រីលានដុល្លារហើយក្រុមហ៊ុនចិនធំៗពីរដែលផ្ដល់នៅបច្ចេកវិទ្យានេះគឺក្រុមហ៊ុន Tencent និង Ant Financial គឺមានចំនួនអ្នកប្រើប្រាស់រាប់ពាន់លាននាក់ជំងឺ COVID-19 ធ្វើឲ្យចំនួនអតិថិជនរបស់ពួកគេមានការកើនឡើងចាប់តាំងពីមានការផ្ទុះវីរុសកូវីដ-19មកមនុស្សមានការចាប់ផ្ដើមរៀនទិញទំនិញអនឡាញកាន់តែច្រើនឡើងហើយពួកគេព្យាយាមមិនប្រើក្រដាសប្រាក់នោះទេព្រោះក្រដាសប្រាក់ត្រូវបានគេឃើញថាវាជាភ្នាក់ងារចម្លងមេរោគដ៏មានឥទ្ធិពលមួយផងដែរហើយទាំងនេះគឺបានផ្ដល់ផលប្រយោជន៍ទៅដល់ក្រុមហ៊ុនទូទាត់សាច់ប្រាក់តាមប្រព័ន្ធអេឡិចត្រូនិកក្រុមហ៊ុន Ant Financial និងក្រុមហ៊ុន Tencent បាននឹងកំពុងពង្រីកខ្លួនរបស់ពួកគេទៅក្រៅប្រទេសរួចទៅហើយហើយកម្មវិធី Alipay ត្រូវបានទទួលដាក់ឲ្យប្រើប្រាស់នៅក្នុងប្រទេសនិងតំបន់ចំនួន56ហើយក្រុមហ៊ុនប្រតិបត្តិការហិរញ្ញវត្ថុតាម Digital ផ្សេងទៀតកំពុងតែងចូលបច្ចេកវិទ្យារបស់ពួកគេផងដែរកម្មវិធី Alipay ត្រូវបានអនុម័តរួចហើយដោយក្រុមហ៊ុនប្រតិបត្តិការហិរញ្ញវត្ថុតាម Digital អឺរ៉ុបចំនួន6អាមេរិកដោយហេតុផលគូត្រូវព្រួយបារម្ភពីឥទ្ធិពលរបស់ក្រុមហ៊ុនយក្សរបស់ចិនដែលបានពង្រីកខ្លួនកាន់តែធំនៅក្នុងតំបន់ព្រោះពួកគេកំពុងតែវិនិយោគលុយរបស់ពួកគេនៅក្នុងទ្វីបអាស៊ីនិងតំបន់ផ្សេងៗទៀតហើយជាលទ្ធផលវានឹងកើតជាប្រព័ន្ធមួយដែលមិនចាំបាច់ពឹងផ្អែកទៅលើក្រុមហ៊ុនរបស់អាមេរិកតាមស្តង់ដារអាមេរិកឬក៏តាមទំលៀមទម្លាប់របស់អាមេរិកឡើយប៉ុន្តែចិនគឺបានប្រឈមនឹងឧបសគ្គធំមួយភាគច្រើននៃប្រទេសនៅលើពិភពលោកគឺមិនទុកចិត្តលើចេតនារបស់ពួកគេឡើយ China denying a cover up top Chinese officials kept it quiet យ៉ាងណាមិញមេដឹកនាំរបស់ប្រទេសចិនដំបងបានបដិសេធនឹងបានព្យាយាមលាក់បាំងពីការរីករាលដាលនៃជំងឺ COVID-19 វាតែងតែមានចម្ងល់អំពីអ្វីដែលជាគោលបំណងចុងក្រោយរបស់ប្រទេសចិនកំពុងបន្តសហការគ្នានាពេលបច្ចុប្បន្នគឺមិនមែនមានតែតម្លាភាពអំពីការពិតនិងអ្វីដែលកើតឡើងនៅក្នុងប្រទេសរបស់ខ្លួននោះទេនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុពិភពលោកអ្នកត្រូវតែមានតម្លាភាពអ្នកត្រូវតែដឹងអំពីការពិតថាតើវាមានអ្វីកើតឡើងដើម្បីឲ្យប្រកាសថាប្រព័ន្ធនេះមានភាពត្រឹមត្រូវឬក៏អត់នៅពេលឥទ្ធិពលហិរញ្ញវត្ថុរបស់ចិនមានការកើនឡើងវាមិនច្បាស់ទេថាតើវានឹងបំពេញនៅចន្លោះខ្វះខាតរបស់អាមេរិកដោយបង្កើតឲ្យមានការប្រកួតប្រជែងបន្ថែមឬវានឹងធ្វើឲ្យខូចប្រព័ន្ធដែលមានស្រាប់នោះទេនៅចុងបញ្ចប់អ្វីដែលយើងអាចមើលឃើញគឺការបែកបាក់នៃប្រព័ន្ធហិរញ្ញវត្ថុពិភពលោកដែលគ្រប់គ្រងដោយអាមេរិកនិងប្រព័ន្ធហិរញ្ញវត្ថុដែលគ្រប់គ្រងដោយប្រទេសចិន
ប្រព័ន្ធទាំងពីរនេះមិនចាំបាច់មានមួយណាផ្ដាច់មុខគ្នានោះទេពួកគេពិតជាអាចសហការគ្នាបានប្រសិនបើពួកគេធ្វើបានល្អតែប្រសិនបើពួកគេធ្វើមិនបានល្អនោះវានឹងពិបាកសម្រាប់ចរន្តហិរញ្ញវត្ថុនៅជុំវិញពិភពលោកមិនខានវានឹងក្លាយជាប្រព័ន្ធហិរញ្ញវត្ថុដែលមានតម្លៃថ្លៃនិងគ្រោះថ្នាក់ជាងមុនហើយនៅទីបំផុតមនុស្សភាគច្រើននឹងត្រូវខាតបង់ប្រទេសចិនប្រហែលជានឹងមិនអាចក្លាយជាប្រទេសឈានមុខគេនៅក្នុងចរន្តហិរញ្ញវត្ថុពិភពលោកនៅពេលឆាប់ៗនេះទេប៉ុន្តែ COVID-19 កំពុងជួយពន្លឿនវឌ្ឍនភាពរបស់ពួកគេឲ្យកាន់តែលឿនហើយនៅពេលដែលពិភពលោកងើបឡើងវិញពីវីរុសកូវីដ-19និងសេដ្ឋកិច្ចចាប់ផ្ដើមបើកចំហឡើងវិញចិននឹងក្លាយជាប្រទេសមួយដែលនឹងទទួលបានផលប្រយោជន៍គួរឲ្យកត់សម្គាល់